ាក៏ដូចថ្ងៃណាខ្ញុំទៅផ្សារស្រីស្រីទាំងវងទាំងវងខ្លះដើរតាមខ្លះទៀតកំឈិតលូកតាមខ្លះស្រីលោកស្រីថៅវោសរួនខ្ញុំកិច្ចលៀមទៀកខ្លួនទៅរកសាត្រីព្រោះខ្ញុំភ័យស្រីស្រីលឿនដូចព្រួញលេងចាក់ដៃខ្លះទៀងខ្លះទៀតប្រឹងរុញខ្ញុំមកស្ញោញខ្មាស់អស់ពួកស្រីស្រីខ្ញុំសើចសើចខ្ញុំព្រោះរឿងអ្វីម្ដេចស្រីឆ្លៀនទៀនខ្ញុំកណ្ដាលផ្សារហើយទូទាយទំនេរស្រីខ្ញុំចូលកិច្ចមិនហួត្រូវជួបនឹងណាមសាមិនជាហោព្រឹកមិញខ្ញុំលបទៅផ្សារដូចហោថាទៅផ្សារហោជើងខែកចំណាំថ្ងៃណាក៏ដូចថ្ងៃណាខ្ញុំទៅផ្សារស្រីស្រីទាំងវងទាំងវងឡើងដើរតាមផ្លាស់ទៀតផងឈៀតលូកតោឡាស្រីឡងស្រីថៅវោសរួញខ្ញុំកិច្ចលៀមជាខ្លួនទៅរកសាត្រីព្រោះខ្ញុំភ័យស្រីស្រីលឿនដូចព្រួញលេងចាក់ដៃផ្លាស់ទៀតផ្លាស់ទៀតប្រឹងរុញខ្ញុំមកស្ញោញមកអស់ពួកស្រីស្រីខ្ញុំសើចសើចខ្ញុំព្រោះរឿងអ្វីម្ដេចស្រីឆ្លៀនទៀនខ្ញុំកណ្ដាលផ្សារហោទុទាយទំនេរស្រីខ្ញុំចុះកិច្ចមិនហួត្រូវជួបនឹងណានសាមិនជាហោព្រឹកមិញខ្ញុំលបទៅផ្សារដូចហោថាទៅផ្សារហោជើងខែកជាហោខ្ញុំហោអស់ជើងខែក